ួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានសរសេរសម្បទផ្ញើជូនប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិនឲ្យគាត់គិតគូរពិចារណាអំពីការជួយលើកបំណុលជូនកម្ពុជាដែលបានជំពាក់តាំងពីសម័យសង្គ្រាមនេះគឺជាសម្បទរបស់ខ្ញុំនៅក្នុងសម្បទនេះគឺខ្ញុំបានសរសេរអំពីហេតុផល3យ៉ាងថាហេតុអ្វីបានជារដ្ឋាភិបាលសហរដ្ឋអាមេរិកគួរតែលើកបំណុលនេះដែលកម្ពុជាបានជំពាក់ហេតុផលទី1បំណុលនេះវាកើតឡើងគឺនៅពេលដែលសហរដ្ឋអាមេរិកទម្លាក់គ្រាប់បែកទៅលើកម្ពុជាដើម្បីកម្ចាត់កុម្មុយនីសហើយបានធ្វើឲ្យប្រជាជនខ្មែរស្លាប់អស់ជាច្រើនហេតុផលទី2សហរដ្ឋអាមេរិកធ្លាប់មានប្រវត្តិលុបបំណុលឲ្យប្រទេសក្រីក្រជាច្រើនណាស់ដូចជាកាលពីឆ្នាំ2000សហរដ្ឋអាមេរិកបានលុបបំណុលចំនួន435លានដុល្លារពីប្រទេសបូលីវីដែលជាប្រទេសក្រីក្រហើយកម្ពុជាវិញក៏ជាប្រទេសក្រីក្រដែរដូចនេះគួរតែលុបដូចគ្នាហេតុផលទី3បើសិនជាសហរដ្ឋអាមេរិកចង់មានទំនាក់ទំនងល្អជាមួយនឹងកម្ពុជានៅគួរតែលុបបំណុលនេះចេញមតិរបស់សាធារណជនខ្មែរបានគិតថាបំណុលនេះវាមិនយុត្តិធម៌ទេបងប្អូនហើយក៏នៅមានសកម្មភាពមួយទៀតផងដែរដែលប្រជាជនខ្មែរយើងក៏អាចធ្វើបាននៅក្នុងសហរដ្ឋអាមេរិកគឺគេមានកន្លែងមួយសម្រាប់ឲ្យមនុស្សដាក់ពាក្យចូលបើសិនជាយើងចង់បោះឆ្នោតឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកគេគិតគូរអំពីរឿងអ្វីមួយឲ្យមើលទៅលើរឿងអ្វីមួយឬក៏បង្កើតច្បាប់អ្វីមួយនោះគឺគេមានកន្លែងដាក់ពាក្យចូលដើម្បីឲ្យធ្វើការបោះឆ្នោតហើយបើសិនជារឿងណាដែលបានបោះឆ្នោតច្រើនជាងគេនោះគេនឹងយកវាទៅត្រួតពិនិត្យហើយដូចនេះហើយទៅបានជាខ្ញុំបានដាក់ពាក្យចូលអំពីរឿងដែលឲ្យសហរដ្ឋអាមេរិកគួរតែលុបបំណុលគិតពិចារណាអំពីការលុបបំណុលដែលកម្ពុជាបានជំពាក់តាំងពីសម័យសង្គ្រាមបងប្អូនខ្ញុំគឺគ្រាន់តែជាប្រជាជនធម្មតាសាមញ្ញម្នាក់តែប៉ុណ្ណោះខ្ញុំគ្មានឥទ្ធិពលអ្វីនោះទេប៉ុន្តែបើសិនជាបងប្អូនទាំងអស់គ្នាចង់ឲ្យសហរដ្ឋអាមេរិកជួយលុបបំណុលដែលកម្ពុជាបានជំពាក់កាលពីសម័យសង្គ្រាមនោះបងប្អូនទាំងអស់គ្នាគឺត្រូវតែជួយចូលរួមចំណែកក្នុងការបោះឆ្នោតឲ្យបានច្បាស់បំផុតហើយការបោះឆ្នោតតាមអនឡាញនេះគឺវាមិនពិបាកអ្វីនោះទេគឺបងប្អូនគ្រាន់តែទៅកាន់តំណភ្ជាប់នេះហើយគេត្រូវការឈ្មោះរបស់បងប្អូននិងអាសយដ្ឋានអ៊ីមែលតែប៉ុណ្ណោះសូមបងប្អូនទាំងអស់គ្នាជួយចូលរួមបោះឆ្នោតឲ្យបានច្បាស់ទាំងអស់គ្នាបើសិនជាចង់ឲ្យគេត្រួតពិនិត្យកិច្ចពិចារណាអំពីការលុបបំណុលនេះសូមអរគុណ